នេះបងប្អូនរថយន្តដែលកំពុងតែផ្ទុះ promotion ខ្លាំងនៅខាងមុខខ្ញុំបាននេះគឺជារថយន្ត Chevrolet Trax RS ស៊េរីថ្មីឆ្នាំ2025ដែលកំពុងតែទទួលការចាប់អារម្មណ៍ខ្លាំងពីបងប្អូនព្រោះដោយសារតែទី1ទៅលើតម្លៃទី2តាក់ទងទៅនឹងរូបរាងបងប្អូនហើយទី3តាក់ទងទៅនឹង option ខ្ញុំអត់ជឿថារថយន្តនេះបងប្អូនតម្លៃ35,500ដុល្លារទេព្រោះដោយសារតែហេតុអីរូបរាង option បើនិយាយពី option វិញគឺពេញបឹបតែម្ដងបងប្អូនបញ្ចុះតម្លៃពិសេសហើយ option អត់មានកាត់ទេគឺមក option ពេញដដែលបងប្អូនហើយដោយសារតែមែនតែនទៅរថយន្តនេះគឺយើងទទួលបានការគ្រប់គ្រងពីខាងរោងចក្រនៅក្រៅប្រទេសគឺយើងផ្ដល់ជូនគេហៅថា promotion កម្ពុជា1000គ្រឿងអញ្ចឹងយើងផ្ដល់ជូនតម្លៃពិសេសខ្លាំងមែនទែនបងប្អូនហើយបងប្អូនបានដឹងថារថយន្តនេះតម្លៃពេញរហូតដល់45,999ដុល្លារហើយបងប្អូនមើលចឹងរូបរាងផ្នែកខាងក្នុងផ្នែកខាងក្រៅគឺផ្ដល់ជូនភាពប្រណិតអស់ហើយអេក្រង់ទំហំធំប្រភេទ HD Plus បាទដំបូលបើកលាតបាទកៅអីជាប្រភេទកៅអីស្បែក auto ដេរជាមួយនឹងពាក្យថា Racing Sport តែពាក្យកាត់គឺ RS បងប្អូនហើយយើងមានការសាក់ថ្មឥតខ្សែបាទមានចាប់ហ្វ្រាំង auto ដោយស្វ័យប្រវត្តិបាទបើនិយាយពីម៉ាស៊ីនត្រជាក់ក៏ design មកទាំងបែបកូនកាប់បែប sport តែម្ដងបងប្អូនបងប្អូនមើលចោះថារូបរាងរថយន្តប្រប៉ុណ្នេះ option ប្រប៉ុណ្ណឹងតម្លៃប្រប៉ុណ្នេះហ៊ាននិយាយថាពិបាកក្នុងការរកមើលមែនទែនដែលបងប្អូនចង់បានរថយន្ត SUV កូនកាប់បែប sport ដែលជា brand របស់អាមេរិកបងប្អូនជជូនបងប្អូនថារថយន្តនេះតម្លៃឥឡូវគឺត្រឹមតែ35,500ដុល្លារតែប៉ុណ្ណោះបងប្អូនអាចធ្វើការទិញដាច់ក៏បានសិក្សារំលោះក៏បានដែរយើងអាចចូលរួមយ៉ាងតិចចាប់ពី20%ដែលស្មើនឹងទំហំទឹកប្រាក់7300ដុល្លារអញ្ចឹងបងប្អូនអាចធ្វើការមកដករថយន្តបានហើយយើងអាចសិក្សារំលោះបានរហូតដល់25ខែក្រុងឯនោះបងប្អូនហើយចំពោះរថយន្ត Chevrolet Trax RS នេះគឺជាប្រភេទរថយន្ត full option បងប្អូនដំបូល two tone បាទ option មានគ្រប់សពបែបយ៉ាងអស់ហើយបងសំបីក្លុបខាងក្រោយគឺជាប្រភេទក្លុប auto បាទបងប្អូនយើងអាចចុចក៏បានតាមរយៈសោក៏បានចុចប៊ូតុងចំហៀងក៏បានខាងក្រោយក៏បានដែរច្រើនជំរើសមែនទែនបងប្អូនអញ្ចឹងបើបងប្អូនចូលចិត្តឬក៏ចង់បានជាប្រភេទរថយន្ត SUV កូនកាត់បែប Sport ដែលជា brand របស់អាមេរិកអាចធ្វើការតាក់ទងជាមួយខ្ញុំផ្ទាល់បាន Mr. Chanda បាទតាមរយៈលេខទូរស័ព្ទ093 54 45 12មែនទែនទៅបងប្អូន option អត់តអស់ទេគឺនៅមានច្រើនសម្បូរបែបទេបងប្អូន។